ក៏ស្រឡាញ់អញអញ្ចឹងដែរវិបដិសារីស្ដាយក្រោយក្តៅក្រហាយណាស់តើវិធីណាដែលបាត់ឆ្នាំណាក៏ដាក់មិនបាត់ដែរពេទ្យដ៏ល្បីសម័យព្រះវេយ្យាករណ៍មរភ័តជាពេទ្យល្បីព្យាបាលអត់ជាទេពេទ្យនោះនាំទៅរកព្រះរមងដល់ទៅស្ដាប់ធម៌ព្រះទៅបានជាដល់លបានស្ដាប់ធម៌ទៅបានបាត់ក្តៅក្រហាយដឹងថាបើខ្លួនជ្រុលពីមុនមកធ្វើបាបទៅហើយចាប់ពីពេលនេះទៅមានតែធ្វើបុណ្យវិញទេណាញោមណាដើម្បីដាក់អញ្ជិញប៉ុងឲ្យវាថ្លឹងទៅកុំឲ្យខាងបាបវាធ្ងន់ជាងអញ្ចឹងយើងវាជ្រុលហើយធ្លាប់វាយកតុំរុយវាយកូនកែបពីមុនមកច្រើនទៅហើយឥឡូវមានតែរកបុណ្យណាញោមណាបាទដូច្នេះហើយបានអាជាតិសត្រូវកែប្រែពីមនុស្សដែលធ្វើអំពើអាក្រក់ហ៊ានដល់សម្លាប់ឪពុកខ្លួនឯងคล้ายជាអ្នកឧបត្ថម្ភសាសនាវិញរីឯអង្គុលីមៀលជាមនុស្សខូខើហ៊ានសម្លាប់មនុស្សដល់តែ999នាក់ទៅហើយខ្វះតែមួយទៀតឲ្យគ្រប់1000យកធ្វើខ្សែកថាខ្សែកពាក់ឲ្យគ្រូប្រសិទ្ធិឲ្យខ្លាំងប៉កែហើយក៏ជាតនិបជាចំនួនជូនដល់គ្រូផងដែរខ្វះមួយរកសម្លាប់មិនបានទៅសម្លាប់ម៉ែខ្លួនឯងដើម្បីប្រគ្រប់ប្រពុតទៅខាត់តន់ដេញសម្លាប់ប្រពុតទៀតបណ្ឌទីបំផុតប្រពុតត្រង់ទូលមានបានឲ្យមនុស្សកាចមួយនឹងទម្លាក់អាវុធចុះបែរមករកពធដោយព្រះអង្គថាតថាគតឈប់ហើយនៅតែអង្គលីមានតែមិនឈប់ឯនោះចិត្តតែដេញកាប់ព្រះអង្គថាសមណៈឈប់សមណៈឈប់ថាតថាគតឈប់ហើយនៅតែអង្គលីមានទេមិនតាន់ឈប់ឈប់អាម៉េចបើនៅតែទៅមុខទេឈប់ឈប់ហើយថាឈប់មកហើយឈប់បើឈប់មកចិត្តទៅមុខកាប់មិនដល់សោះសមណៈនិយាយកុហកបានប្រពុតថាតថាគតឈប់នឹងឈប់កាប់ឈប់សម្លាប់ឈប់អីអស់ហើយនៅតែអង្គលីមៀលទេមិនតាន់ឈប់ខំកាប់គេខំសម្លាប់គេខំធ្វើបាបគេនឹងរស់បានប្រហែលឆ្នាំបន្តិចទៀតខ្លួនឯងក៏ស្លាប់ដែរហ្នឹងវាមានជីវិតអមតៈអីគេក៏ចង់រស់យើងក៏ចង់រស់អង្គលីមៀលស្ដាប់ធម៌យល់ទម្លាក់អាវុធចោលចូលបួសតែម្ដងនឹកថាអើឯងហេតុតែចង់រស់ខ្លួនឯងមួយហេតុអីទៅសម្លាប់គេអស់រាប់ពាន់នាក់ញើមើលកែប្រែមនុស្សកាចខួខើមួយឲ្យមកស្លូតចឹងអញ្ចឹងបានដូចក្នុងរឿងវិធុរបណ្ឌិតបណ្ណយៈដែលជាយៈសាហាវខួខើคล้ายទៅជាយៈកាន់សិល5ដោយសារប្រពន្ធប្រពន្ធនឹងនាងអិរន្តវតីហ្នឹងណាញោមដែលយើងតែងច្បាប់ស្រីថានេះបត់កំណត់ចងជាភុជង្គលីលាចងជាច្បាប់ស្រីកាលនាងអិរន្តវតីចរចាតាមប្តីគឺបណ្ណយៈសាឯនាងវិមលាជាមេដាហ្នឹងក៏ផ្ដែផ្ដាំកូនថាកូនត្រូវធ្វើអញ្ចេះមួយអញ្ចេះមួយបតុនចិត្តប្តីនឹងទៅទីបំផុតប្តីនឹងទុនតាមប្រពន្ធមែនលែងធ្វើអំពើបាបកាន់សិលលិតជង្គង់ថ្វាយអង្គមអរគុណប្រ